ជុំស្អាតតែមួយនេះឈុតនេះใส่ខ្លួនញ៉ាំใส่ជុំហ្នឹងហើយស្អាតតែមួយនេះឈុតនេះใส่ខ្លួនញ៉ាំใส่ជុំហ្នឹងហើយស្អាតតែមួយនេះใส่ครัว